បាទជំរាបសួរដល់អតិថិជនរបស់ E Express ទាំងអស់គ្នាជាទីស្រឡាញ់ទាំងអស់គ្នាបានធ្វើការជាមួយនឹង E Express មួយយ៉ាងនេះខ្ញុំពិតជាអរគុណខ្លាំងមែនទែនចំការពេញចិត្តចំពោះសេវាកម្មរបស់ E Express មួយរយៈកន្លងមកនេះហើយពួកខ្ញុំពិតជាសូមអភ័យទោសមែនទែនដោយសារមួយរយៈនេះពួកខ្ញុំមានដឹកមានភាពយឺតយ៉ាវដោយសារខែភ្លៀងខ្លាំងមែនទែនដូចដែលយើងដឹងថាខែ9និងខែ10នេះគឺជាខែដែលមានភ្លៀងខ្លាំងមែនទែនដែលធ្វើឲ្យការដឹកជញ្ជូនវាពិបាកអឺយើងយើងមានយើងមានគោលដៅថាយើងចង់រក្សាអីវ៉ាន់របស់លោកអ្នកហ្នឹងកុំឲ្យខូចព្រោះវាមានឡាំងមានកេះមានអីចឹងយើងអត់ចង់ឲ្យថាត្រូវតែភ្លៀងខូចអីចឹងពួកយើងព្យាយាមចូលជ្រកអញ្ចឹងទៅវាធ្វើឲ្យមានភាពយឺតយ៉ាវទៅតួអញ្ចឹងពួកយើងសូមអធ្យាស្រ័យមែនទែនចំពោះអតិថិជនរបស់ E-Express ទាំងអស់គ្នាអញ្ចឹងពួកតែពួកយើងប្តេជ្ញាចិត្តថាពួកយើងនឹងខំបម្រើសេវាកម្មឲ្យល្អជាងមុនទៀតដល់ពួកយើងឥឡូវនេះបានថែមអ្នកដឹកដល់ទៅ2 3អ្នកថែមទៀតដើម្បីបម្រើសេវាកម្មឲ្យកាន់តែរហ័សកាន់តែលឿនអញ្ចឹងពុកម៉ែបងប្អូនគ្នាហើយចំពោះការថែមអ្នកដឹកក៏ដោយការយឺតយ៉ាវក៏ដោយពួកខ្ញុំនៅតែរក្សាតម្លៃល្អដដែលជូនពុកម៉ែបងប្អូនទាំងគ្នាគឺមកកញ្ចប់ត្រឹមតែ4000រៀលទេណាពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាពុកម៉ែបងប្អូនដែលឃើញវីដេអូនេះអឺចាប់អារម្មណ៍ចង់ប្រើប្រាស់ជាមួយនឹងសេវាកម្មដឹកជញ្ជូន E Express ជាជាក្រុមហ៊ុនដឹកជញ្ជូននៅបានភ្នំពេញអាចតាក់ទងមកបានតាមលេខទូរស័ព្ទដែលដាក់នៅក្នុង description ឬក៏វីដេអូនេះគឺ011 6 94 14ដែលមាន Telegram ដូចគ្នាដែរណាពុកម៉ែបងប្អូនទាំងគ្នាអរគុណច្រើនជម្រាបលា។